ការសិក្សាមិនផ្ដោតទៅលើអាយុលោកតាអាយុ62ឆ្នាំម្នាក់តស៊ូខំរៀនរហូតបានសញ្ញាបត្រដកពងខ្ពស់មួយនេះជាទូទៅមនុស្សដែលមានអាយុចាប់ពី60ឆ្នាំឡើងទៅគឺជាអាយុនៃការចូលនិវត្តន៍ហើយនៅក្នុងវ័យនេះដែរមនុស្សចាស់ចាប់ផ្ដើមទទួលយកនៅអ្វីដែលគេស្គាល់ជាសុភមង្គលមុននឹងជីវិតចុងក្រោយរបស់ខ្លួនឈានចូលមកដល់នេះផងដែរ ជាយ៉ាងណាក៏ដោយលោកតារីទេវហៅកេនដែលមានអាយុ62ឆ្នាំគិតថាវាមិនមែនជាអាយុសម្រាប់គាត់នោះទេនៅក្នុងកោជោនិវត្តន៍នេះប៉ុន្តែវ័យរបស់គាត់គួរតែបន្តធ្វើការតស៊ូជាយាមសម្រេចនៅអ្វីដែលខ្លួនមិនទាន់បានធ្វើដោយគិតថាអ្នកមានអាយុប៉ុន្មាននោះឡើយ ពលគឺវាមិនសំខាន់នោះទេសំខាន់ឲ្យតែយើងមានការព្យាយាមឲ្យអស់ពីសមត្ថភាពកាលពីថ្មីៗនេះនៅថ្ងៃទី1ខែមីនាឆ្នាំ2022លោកតារីទេវហៅកេនដែលមានអាយុ62ឆ្នាំគាត់ទើបតែបានទទួលសញ្ញាបត្របណ្ឌិតរបស់គាត់នៅក្នុងមុខជំនាញ Market เพลย์เทคโนโลยีบรรทออปีบานบรรจับนี่เกบัตรบกอดนี่เปิลกันลองเตอร์นี่ลูกตารูปนี้บานมีประสาทาใบยืงมันได้จ้ะเปิลน้องการีโนเต้ครองกำลองเปิลแต่กอดกำปองสอเซนี่เกบัตรดำใบบรรจับการศึกษากำลองเปิลรู้ได้กอดก่อกำปองถวยการครบรองมาจับมันดูสำหรับผมมานั่งมนุษย์จ้ะรามัสคริสเร่ดาวิสากอดมีนตำรวจขอเตอร์จาน គាត់បានធ្វើការចំណាយពេលវេលាពេញចំនួន5ឆ្នាំដើម្បីធ្វើការបញ្ចប់នៅនីកេបតនៃការសិក្សារបស់គាត់ទីបំផុតលោកតាក៏បានធ្វើការបញ្ចប់វាបានដោយជោគជ័យបាទពិតជាអស្ចារ្យណាស់បាទលោកតាអាយុ62ឆ្នាំម្នាក់បាទបានបញ្ចប់ការសិក្សារបស់គាត់ការសិក្សាមិនគិតទៅលើបើវិញនោះឡើយបើយើងបាទគិតទៅលើវ័យបាទ របស់គាត់62ឆ្នាំបាទចូលនិវត្តន៍ទៅហើយតែការតស៊ូរបស់គាត់ដល់បានជោគជ័យបញ្ចប់ការសិក្សារបស់គាត់នេះគឺជាអស្ចារ្យមែនតើបាទព័ត៌មានមានតែប៉ុណ្ណេះសូមប្រិមិត្តពុកម៉ែបងប្អូនកុំភ្លេចបាទជួយ Like Subscribe និងស្អែនក្នុងសញ្ញារូបបណ្ដឹងបាទដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណនិងសូមជម្រាបលា